សូមគោរពជំរាបសួរនិងស្វាគមន៍អ្នកចូលរួមស្ដាប់ការផ្សាយសម្លេងដាសតិទាំងអស់គ្នាក្នុងនាទីនេះយើងផ្ដោតលើប្រធានបទសហគមន៍កសិកម្មដែលក្នុងខ្សែអត្ថភាគទី1នេះយើងនឹងលើកយកអត្ថបទមួយដែលមានចំណងជើងថាទឹកស្រះជីវិតមកនិយាយចែកជូនជាទីសន្តាប់មូលហេតុអីបានសហគមន៍កសិកម្មដែលខ្ញុំកំពុងធ្វើការងារជាមួយរាល់ថ្ងៃហ្នឹងជួបបញ្ហាខ្វះទឹកស្រោចស្រពដំណាំនៅក្នុងរដូវប្រាំងតើហេតុអ្វីបានជាគាត់ដឹងថាតំបន់របស់គាត់អាចជីកស្រះទៅជាប់ទឹកមានអ្នកទប់ទឹកបានហើយអាចទុកសម្រាប់ប្រើប្រាស់នៅក្នុងរដូវប្រាំងបានហេតុអ្វីបានជាពួកគាត់មានអ្នកខ្លះនៅតែមិនជីកស្រះអញ្ចឹងសំណួរទាំងពីរនេះផុសឡើងនៅពេលដែលខ្ញុំចូលរួមចុះមកធ្វើការនៅក្នុងសហគមន៍កសិកម្មមួយនៅក្នុងខេត្តកំពង់ចាមនៅក្នុងស្រុកបាធាយហើយទីតាំងភូមិសាស្ត្ររបស់សហគមន៍ដែលខ្ញុំធ្វើការជាមួយនេះគឺស្ថិតនៅក្នុងតំបន់ទំនាបកណ្ដាលរបស់ប្រទេសរបស់យើងប្រទេសកម្ពុជាយើងដែលវានៅជាប់នឹងបឹងទន្លេសាបវានៅក្នុងវាលទំនាបបឹងទន្លេសាបជុំវិញបឹងទន្លេសាបអញ្ចឹងពេលដែលខ្ញុំចុះមកដល់អ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេមានពេលមួយខ្ញុំចុះទៅផ្ទះកសិករហើយក៏បានឃើញស្រះទឹកមួយហើយទិដ្ឋភាពពេលនោះគឺបើកលេចជុំវិញស្រះទឹកនឹងមើលទៅគឺអ្វីក៏អត់មានជីវិតដែរព្រោះខែដែលពេលខ្ញុំចុះទៅហ្នឹងគឺវាចំពេលដែលគេច្រូតស្រូវហើយអញ្ចឹងមើលទៅជុំវិញស្រះហ្នឹងឃើញវាលស្រែគឺសុទ្ធតែកជ្រាំងហ្នឹងគឺពេលដែលគេច្រូតស្រូវដើមស្រូវដែលនៅសេសសល់ជាប់ក្នុងស្រែពេលដែលគេច្រូតស្រូវយកទៅហើយហ្នឹងអញ្ចឹងគឺឃើញតែកជ្រាំងហ្នឹងពណ៌លឿងឆ្អៅអញ្ចឹងទៅហើយបើមើលមកដីវិញគឺដីអត់មានសំណើមដីអត់មានទឹកដីស្ងួតប្រេះហើយមើលទៅវាហាក់ដូចជាសោះក្រោះស្ងួតរីងរៃអត់មានជីវិតតតែសោះប៉ុន្តែពេលដែលកលេចមកមើលក្នុងស្រះហ្នឹងវិញគឺហាក់ដូចជាផ្ទុយស្រឡះពីទិដ្ឋភាពដែលយើងមើលឃើញនៅជុំវិញស្រះហ្នឹងនៅក្នុងស្រះគឺយើងឃើញមានរុក្ខជាតិទាំងតូចទាំងធំមានចកមានកប៉ោងមានស្មៅមានដើមរុក្ខជាតិអីផ្សេងដុះនៅជុំវិញស្រះគឺធ្វើឲ្យមានអារម្មណ៍ថាស្រះមកប្លុកហ្នឹងគឺមានភាពស្រស់បំព្រងមានពណ៌ខៀវស្រងាត់មានអារម្មណ៍មួយថាស្រះហ្នឹងគឺជាប្រភពនៃជីវិតហើយក៏ខ្ញុំគិតថាវាហាក់ដូចជាត្រូវមិនត្រឹមតែជីវិតនៅក្នុងស្រះឬក៏ជុំវិញស្រះទេប៉ុន្តែវាពិតត្រូវជាមួយនឹងកសិករផងដែរព្រោះថាកសិករនៅក្នុងសហគមន៍កសិកម្មនេះគឺគាត់ជួបបញ្ហាខ្វះខាតទឹកសម្រាប់ស្រោចស្រពដំណាំនៅពេលខែប្រាំងដូច្នេះហើយគាត់ពឹងពាក់ទាំងស្រុងទៅលើស្រះទឹកដើម្បីធ្វើស្រែប្រាំងឬក៏ដើម្បីដាំដំណាំផ្សេងនៅក្នុងរដូវប្រាំងអញ្ចឹងមូលហេតុអីបានគាត់ត្រូវពឹងទៅលើទឹកស្រះទាំងស្រុងអញ្ចឹងវាមាន4ចំណុចក្នុងនោះបន្ទាប់ពីខ្ញុំបានសម្ភាសបន្ទាប់ពីខ្ញុំបានសាកសួរពួកគាត់ហើយកសិករក្តីសមាជិកសហគមន៍ក្តីឬក៏ថ្នាក់ដឹកនាំនៅក្នុងសហគមន៍ក្តីបន្ទាប់ពីខ្ញុំបានសួរគាត់ហើយខ្ញុំទទួលបានចម្លើយមកហើយខ្ញុំសង្ខេបចេញទៅជា4ចំណុចដែលក្នុងនោះចំណុចទី1គឺនៅក្នុងសហគមន៍ពុំទាន់មានប្រព័ន្ធធារាសាស្ត្រគ្រប់គ្រាន់ខ្វាត់ខ្វែងចូលមកដល់នៅក្នុងសហគមន៍អញ្ចឹងត្រង់កន្លែងនេះខ្ញុំសូមបកស្រាយបន្តិចដោយសារតំបន់នៅក្នុងសហគមន៍ដែលខ្ញុំធ្វើនេះគឺវានៅក្នុងទំនាបតាមបឹងទន្លេសាបជាប់បឹងទន្លេសាបដូច្នេះហើយតាមប្រវត្តិទឹកដែលទទួលព័ត៌មានបានពីការសាកសួរអ្នករស់នៅក្នុងសហគមន៍នេះហ្នឹងគឺពីដើមឡើយគេធ្វើស្រែគេធ្វើអីគឺគេធ្វើនៅក្នុងរដូវវស្សាគេពឹងទាំងស្រុងទៅលើទឹកភ្លៀងប៉ុន្តែដល់ពេលអស់ទឹកភ្លៀងទៅគេធ្វើស្រូវបដិញទឹកពេលដែលទឹកទន្លេស្រកខែវស្សាទឹកទន្លេបឹងទន្លេសាបឡើងវាហៀលិចនាំដីល្បាប់មកស្រោចស្រពតំបន់ជុំវិញបឹងទន្លេសាបបូកជាមួយនឹងតំបន់សហគមន៍របស់ខ្ញុំនេះដែរអញ្ចឹងពេលដែលទឹកស្រកទៅវិញគេធ្វើស្រែបដិញទឹកប៉ុន្តែបន្ទាប់ពីនឹងទៅគឺគេអាចធ្វើបានទៀតដោយសារគេអត់មានប្រព័ន្ធទឹកឬក៏ប្រព័ន្ធធារាសាស្ត្រហ្នឹងគ្រប់គ្រាន់ចូលមកដល់ក្នុងសហគមន៍ហើយចំណុចទី2គឺស្ថានីយ៍បូមទឹកនៅឬក៏ប្រព័ន្ធធារាសាស្ត្រដែលគេបានព្យាយាមកសាងឡើងមកហ្នឹងគឺវាត្រូវការចំណាយច្រើនជារៀងរាល់ឆ្នាំដើម្បីគេស្ដារទើប
ប្រព័ន្ធធារាសាស្ត្រហ្នឹងអាចប្រើប្រាស់បានន័យថាម៉េចប្រព័ន្ធធារាសាស្ត្រដែលជាបន្លាយទឹកដែលគេធ្វើហ្នឹងគឺវាអត់ទាន់មានភាពជាប់លាប់ល្អត្រឹមត្រូវតាមស្តង់ដារការដែលធ្វើឡើងមកហ្នឹងគឺដោយមានជំនួយជាលុយជាកញ្ចប់ថវិកាពីខាងរាជរដ្ឋាភិបាលខ្លះហើយក៏ជាការផ្ដួចផ្ដើមរបស់សហគមន៍ក្រមទឹកនៅក្នុងតំបន់ហ្នឹងគេចូលរួមគ្នាដើម្បីកាយបន្លាយដើម្បីបង្ហូរទឹកពីទន្លេសាបចូលមកក្នុងភូមិអញ្ចឹងបន្លាយហ្នឹងគឺគេធ្វើយ៉ាងម៉េចគឺគេធ្វើបន្លាយគ្រាន់តែកាយបន្លាយធម្មតាប៉ុន្តែច្រាំងបន្លាយហ្នឹងអត់មានជាចាក់បេតុងចាក់ស៊ីម៉ង់ដាំស្មៅដាំអីត្រឹមត្រូវទេគេគ្រាន់តែកាយបន្លាយដីអញ្ចឹងពេលដែលទឹកទន្លេឡើងមកវានឹងចូលតាមបន្លាយហ្នឹងហូរចូលមកក្នុងភូមិប៉ុន្តែពេលតែស្រកទៅវិញគេឲ្យវាស្រកទៅតនៃគេមានជាទំនប់ដើម្បីទប់វាទុកយកទឹកហ្នឹងប្រើប៉ុន្តែក្នុងមួយលក្ខខណ្ឌទៀតពេលខែប្រាំងហ្នឹងពេលដែលទឹកស្រកទៅអស់ក៏ដោយស្រកទៅទន្លេវិញចុះទៅទន្លេវិញអស់ក៏ដោយក៏គេនៅប្រើប្រាស់បន្លាយនឹងបានដោយគេស្ដារវាសិនមករួចហើយគេធ្វើទំនប់កលៈជាតង់អញ្ចឹងហើយគេមានស្ថានីយបូមទឹកគេមានម៉ាស៊ីនធំបូមទឹករបស់គេហ្នឹងដើម្បីបូមទឹកពីតំបន់ទៀបនៅខាងបឹងទន្លេសាបហ្នឹងដើម្បីបហូរចូលមកតំបន់ខ្ពស់ដែលគេធ្វើទំនប់ដើម្បីរាំងវាខ្ពស់ហ្នឹងគេបូមបហូរចូលមកក្នុងហ្នឹងដើម្បីឲ្យវាហូរតចូលទៅក្នុងភូមិប៉ុន្តែការធ្វើបែបនេះគឺវាទាមទារឲ្យគេត្រូវការចំណាយលុយដើម្បីស្ដារប្រព័ន្ធបន្លាយហ្នឹងជារៀងរាល់ឆ្នាំព្រោះបន្លាយហ្នឹងអត់មានចាក់ស៊ីម៉ង់អត់មានអីត្រឹមត្រូវអត់មានទ្វារទឹកដែកស៊ីម៉ង់បិទទឹកទប់អីត្រឹមត្រូវទេការដែលគេធ្វើហ្នឹងគឺគេគ្រាន់តែជាកាយបន្លាយច្រាំងដីធម្មតាគេលើកទំនប់យកដីធម្មតាមកធ្វើទំនប់បិទដើម្បីទប់ទឹកហ្នឹងកុំឲ្យវាហូរស្រកទៅវិញហើយដើម្បីឲ្យទឹកហ្នឹងវាហូរតចូលមកក្នុងភូមិគេអាចប្រើប្រាស់បានសម្រាប់ដាំដំណាំឬក៏ធ្វើស្រែប្រាំងអញ្ចឹងទៅអញ្ចឹងហ្នឹងជាចំណុចទី2ចំណុចទី3គឺតាក់ទងនឹងការពិតគេអាចប្រើទឹកក្រោមដីបានប៉ុន្តែទឹកក្រោមដីឬក៏ទឹកអណ្ដូងនៅក្នុងសហគមន៍នេះតាមដែលព័ត៌មានទួលបានពីសមាជិកឬក៏អ្នកដែលខ្ញុំបានជួបនៅក្នុងសហគមន៍គឺគាត់ថាទឹកនៅក្នុងតំបន់នេះជាពិសេសទឹកក្រោមដីទឹកអណ្ដូងគឺមានជាតិកាបូនខ្ពស់ដូច្នេះហើយទឹកហ្នឹងมันអាចប្រើផ្ទាល់មានន័យថាបូមចេញពីដងបានមកព្រាមយកទៅស្រោចស្រពដំណាំធ្វើស្រែឬក៏ដាំដំណាំបន្តបន្សំអីបានទេអញ្ចឹងគាត់អាចប្រើប្រាស់ទឹកដងហ្នឹងបានសម្រាប់ស្រោចស្រពដំណាំគាត់ហើយចំណុចទី4គឺនៅក្នុងតំបន់របស់គាត់ហ្នឹងកន្លែងខ្លះពេលដែលខួងដងជីងដងទៅគឺអត់មានទឹកអញ្ចឹងគាត់អាចពឹងទៅលើទឹកដងបានអញ្ចឹងអ្វីដែលគាត់ពឹងបានគឺគាត់ពឹងបានតែទឹកស្រះក៏ប៉ុន្តែខ្ញុំនឹកឃើញឆ្ងល់មួយទៀតថាគាត់ដឹងថាទឹកស្រះជីកទៅអាចទប់ទឹកបានប្រើបានហេតុអ្វីក៏មានកសិករឬក៏សមាជិកសហគមន៍ខ្លះនៅតែមិនទាន់ជីកស្រះអញ្ចឹងខ្ញុំក៏បានសាកសួរបន្តទៅថ្នាក់ដឹកនាំសហគមន៍ក៏ដូចជាកសិករឬក៏សមាជិកសហគមន៍ផ្សេងហើយអ្វីដែលខ្ញុំទទួលបានមកវិញហ្នឹងគឺកត្តាផ្នត់គំនិតពួកគាត់អត់ជីកស្រះដោយសារកន្លងមកពួកគាត់នៅក្នុងសហគមន៍នៅក្នុងតំបន់នេះគឺគាត់ធ្វើស្រែតាមទំនៀមទម្លាប់តពីដូនពីតាមកគឺគាត់ធ្វើនៅរដូវវស្សាគាត់ពឹងទៅលើទឹកភ្លៀងហើយនៅរដូវប្រាំងគឺគាត់ធ្វើតែស្រែបណ្ដេញទឹកអញ្ចឹងមួយឆ្នាំគាត់ធ្វើបាន2ដងអីអញ្ចឹងទៅអស់ហើយគឺអត់ធ្វើបានទៀតទេអញ្ចឹងផ្នត់គំនិតរបស់គាត់គឺគាត់ធ្វើតែប៉ុណ្្នឹងគាត់ធ្វើជាលក្ខណៈធ្វើស្រូវដើម្បីប្រមូលមកទុកហូបចុកសល់លក់បន្តិចបន្តួចអញ្ចឹងទៅហើយចឹងហើយបានគាត់នៅខ្វះគំនិតបែបកសិពាណិជ្ជកម្មមានន័យថាគាត់នេះជាយោបល់នេះជាអ្វីដែលខ្ញុំទទួលបានពីសហគមន៍ពីថ្នាក់ដឹកនាំសហគមន៍ដែលខ្ញុំបានជួបសម្ភាសគាត់គឺមានកសិករខ្លះឬក៏សមាជិកខ្លះនៅមានផ្នត់គំនិតមួយដែលថាបើសិនជាគាត់ជីកស្រះគឺវាខាតដីជីកស្រះបានទឹកប៉ុន្តែវាខាតដីសម្រាប់ធ្វើស្រែឬក៏ដាំដំណាំចឹងហើយគាត់អត់ហ៊ានជីកគាត់មើលអត់ឃើញអត្ថប្រយោជន៍ថាបើជីកទៅនឹងមានទឹកសម្រាប់គាត់យកមកធ្វើបានច្រើនដងជាងដែលគាត់អត់ជីកនៅក្នុងមួយរដូវឬក៏នៅក្នុងមួយឆ្នាំអញ្ចឹងអានេះវាអាចជាការសន្និដ្ឋានមួយបូកផ្សំជាមួយនឹងគឺគាត់ខ្វះគំនិតអាជីវកម្មគឺគាត់នៅធ្វើកសិកម្មបែបយថាកម្មធ្វើកសិកម្មតាមទំនៀមតាមទម្លាប់តពីដូនពីតារបស់គាត់មកអញ្ចឹងហើយនេះជាអ្វីដែលខ្ញុំទទួលបានពីការសម្ភាសពីការជួបនឹងអ្នកនៅក្នុងសហគមន៍ហើយកត្តារួមផ្សំជាមួយនឹងដែរក៏អាចជាកត្តាទុន
អ្នកខ្លះគាត់មើលឃើញអត្ថប្រយោជន៍នៃការជីកស្រះក៏ប៉ុន្តែគាត់ខ្វះខាតទុនអញ្ចឹងវាក៏ជាកត្តាមួយដែលរារាំងគាត់អត់ឲ្យគាត់ជីកស្រះទុកទឹកសម្រាប់ប្រើប្រាស់ស្រោចស្រពដំណាំនៅរដូវប្រាំងហើយបានខ្ញុំបានស្វែងយល់បានទទួលដឹងថារដូវប្រាំងនេះជារដូវយុទ្ធសាស្ត្រមួយនៅក្នុងប្រទេសកម្ពុជាយើងមូលហេតុអីនៅរដូវប្រាំងកសិករភាគច្រើនការផលិតរបស់គាត់ផលិតកម្មរបស់គាត់មិនថាគាត់ផលិតអីទេភាគច្រើននឹងថយចុះនៅរដូវប្រាំងដោយកត្តាផ្សេងតែក្នុងនោះកត្តាដែលធំមួយគឺកត្តាខ្វះខាតទឹកនេះឯងអញ្ចឹងនៅរដូវប្រាំងតម្លៃរបស់ផលិតផលកសិកម្មនឹងឡើងថ្លៃដោយសារអីការផ្គត់ផ្គង់ការផលិតមានន័យថាផលិតកម្មគឺផលិតមិនគ្រប់ទៅនឹងតម្រូវការដែលវាអត់មានស្រកចុះសោះនៅក្នុងទីផ្សារចឹងរដូវប្រាំងនេះមួយជារដូវយុទ្ធសាស្ត្រដែលយើងក្នុងនាមជាយុវជនឬក៏ប្រជាពលរដ្ឋទូទៅឬក៏ស្ថាប័នផ្សេងខ្ញុំយល់ឃើញថាគួរតែចាប់អារម្មណ៍ផ្ដោតឬក៏រកវិធីធ្វើម៉េចឲ្យយើងអាចចាប់យកឱកាសនៅក្នុងរដូវយុទ្ធសាស្ត្រមួយនេះបានហើយបន្ទាប់ពីការចុះមកធ្វើការផ្ទាល់បន្ទាប់ពីការស្វែងយល់ស៊ើបសួររៀនសូត្រពីសហគមន៍ពីសមាជិកពីថ្នាក់ដឹកនាំពីកសិករខ្ញុំមានសំណួរមួយចំនួនដែលជាសំណួរបំផុសគំនិតសម្រាប់ខ្លួនឯងផ្ទាល់ហើយក៏ប្រហែលជាអាចបំផុសគំនិតទៅដល់អ្នកស្ដាប់ដែលមិនទាន់មានចម្លើយទេហើយសំណួរនោះមានដូចខាងក្រោមនេះគឺទី1មូលហេតុអ្វីបានប្រទេសយើងហាក់ដូចជានៅមិនទាន់មានប្រព័ន្ធធារាសាស្ត្រល្អនិងមានប្រសិទ្ធភាពនៅគ្រប់ទីកន្លែងទូទាំងប្រទេសស្បិតតែយើងដឹងថាប្រទេសយើងជាប្រទេសដែលពឹងផ្អែកមួយផ្នែកធំទៅលើវិស័យកសិកម្មហើយបើគិតទៅយើងក៏មានប្រវត្តិជាអាណាចក្រមួយដែលចំណុចខ្លាំងជាងគេរបស់យើងនឹងគឺប្រព័ន្ធធារាសាស្ត្រនៅសម័យអង្គរហេតុអ្វីបានសប្តាហ៍ថ្ងៃនេះយើងមិនដូចជំនាន់នោះហេតុអ្វីក៏យើងអត់ទាន់មានប្រព័ន្ធធារាសាស្ត្រដែលល្អដែលគ្រប់គ្រាន់ដែលមានប្រសិទ្ធភាពនៅក្នុងសម័យនេះហើយសំណួរបន្ទាប់គឺតើអ្វីជាកត្តារារាំងចម្បងនៅក្នុងកិច្ចការងារអភិវឌ្ឍឬក៏ស្ដារឡើងវិញនៅប្រព័ន្ធធារាសាស្ត្រដែលមានស្រាប់នៅក្នុងប្រទេសយើងឬក៏អភិវឌ្ឍធ្វើបន្ថែមឲ្យមានបាត់ខ្វែងគ្រប់ទូទាំងប្រទេសរបស់យើងតើមានកត្តារារាំងអ្វីខ្លះហើយថាតើប្រទេសរបស់យើងមានគោលការណ៍នយោបាយគ្រប់គ្រងរក្សាឬក៏ប្រើប្រាស់ទឹកប្រកបដោយនិរន្តរភាពដែរទេសម្រាប់កសិកម្មខ្នាតតូចឬក៏លក្ខណៈគ្រួសារហើយនឹងចុងក្រោយគេក្នុងនាមខ្ញុំជាយុវជនឬក៏អ្នកស្ដាប់ជាយុវជនឬយុវនារីដែលមានចំណាប់អារម្មណ៍លើវិស័យកសិកម្មតើពួកយើងអាចចូលរួមចំណែកអ្វីខ្លះដើម្បីធ្វើការងារទៅលើវិស័យប្រព័ន្ធធារាសាស្ត្រនៅស្រុកខ្មែរយើងឬយ៉ាងម៉េចឲ្យវិស័យប្រព័ន្ធធារាសាស្ត្រឬក៏ប្រព័ន្ធធារាសាស្ត្រនៅស្រុកខ្មែរយើងប្រសើរឡើងអញ្ចឹងខ្ញុំក៏សូមបញ្ជាក់ចុងក្រោយផងដែរថាអត្ថបទនេះការសរសេរការចែករំលែកនេះមិនមែនជាកិច្ចការស្រាវជ្រាវផ្លូវការច្បាស់លាស់ត្រឹមត្រូវល្អឥតខ្ចោះនោះទេវាគឺជាសំណេរឆ្លុះបញ្ចាំងវាគឺជាសំណេរអង្កេតមួយវាគឺជាកំណត់ហេតុមួយដែលខ្ញុំបានកត់ត្រាទុកបានសរសេរឬក៏ចងក្រងឡើងដើម្បីចែករំលែកសម្រាប់អ្នកដែលចាប់អារម្មណ៍អាចស្ដាប់ហើយយកទៅវិភាគពិចារណាមុននឹងជឿសូមអរគុណ